កាលពីថ្ងៃអាទិត្យនាងខ្ញុំបានទៅចូលរួមពិធីខួបកំណើតរបស់មិត្តភ័ក្តិគម្រប់50ឆ្នាំហើយមិត្តភ័ក្តិនេះដែរគឺជាជនជាតិហ្វីលីពីនដែលធ្លាប់រៀនភាសាន័រវេសជាមួយគ្នាមិត្តភ័ក្តិមិនមែនគិតត្រឹមអាយុឬក៏តួរលេខនោះទេតែយើងធ្លាប់រៀនជាមួយគ្នាធ្លាប់ញ៉ាំបាយជុំគ្នាហើយនៅស្រុកន័រវេសគឺគេមិនប្រកាន់អ្នកមានអាយុតិចឬក៏ច្រើនដើម្បីរាប់អានគ្នាខ្លាយជាមិត្តភ័ក្តិនោះទេបើយើងចង់រាប់អាននរណាម្នាក់មិនចាំបាច់គិតពីអាយុនោះទេឲ្យតែការគិតហើយនឹងការចូលចិត្តយើងនិយាយត្រូវគ្នាយើងអាចរាប់អានគ្នាខ្លាយទៅជាមិត្តភ័ក្តិបានហើយឥឡូវនេះមកមើលអាហារហ្វីលីពីនគេមានអ្វីខ្លះតោះមកមើលទាំងអស់គ្នាអាហារហ្វីលីពីនមានត្រីមានអីដូចតែអាហារខ្មែរយើងដែរតែគេចូលចិត្តប្រើរបស់ដែលមានជាតិខ្លាញ់ច្រើនជាងខ្មែរយើងប្រើ